ភ្នំពេញនឹងចាប់ផ្ដើមសាងសង់ស្ថានីយ៍ប្រព្រឹត្តកម្មសំណល់ភពបង្គន់ដែលនឹងខ្លាចជាជីសម្រាប់ធ្វើកសិកម្មស្លាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកយោងតាមការសិក្សានៅឆ្នាំ2001សំណល់ភពបង្គន់របស់ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញមានចំនួនប្រមាណ 26,000 ម៉ែត្រគូបក្នុងមួយឆ្នាំនិងបានបន្តកើនឡើងជាលំដាប់បើតាមការប៉ាន់ស្មាននៅឆ្នាំ2035សំណល់ភពបង្គន់របស់ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនឹងកើនឡើងដល់ 330,000 ម៉ែត្រគូបក្នុងមួយឆ្នាំដែលទាមទារឲ្យមានការរៀបចំអាងប្រព្រឹត្តកម្មសំណល់ភពបង្គន់នេះឲ្យបានត្រឹមត្រូវស្របតាមស្តង់ដារបច្ចេកទេសដែលមិនធ្វើឲ្យប៉ះពាល់បរិស្ថានអាយុដំខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញថ្លែងនៅព្រឹកថ្ងៃទី24ខែឧសភាឆ្នាំ2022ក្នុងឱកាសដែលអាយុដំនិងលោកជាបេយេលេខាធិការចិនត្រៃសមាគមអន្តរជាតិនៃអភិបាលក្រុងប្រើប្រាស់ភាសាបារាំងអញ្ជើញជាអធិបតីក្នុងពិធីបើកការដ្ឋានស្ថាបនាស្ថានីយ៍ប្រព្រឹត្តកម្មសំណល់ភពបង្គន់ដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ភ្លើងឆេររតេខណ្ឌកំពូលរាជធានីភ្នំពេញអាយដាមខួងស្រេងមានប្រសាសន៍ថារាជធានីភ្នំពេញនាពេលបច្ចុប្បន្នមានការអភិវឌ្ឍយ៉ាងខ្លាំងព្រំប្រទល់រដ្ឋបាលត្រូវបានពង្រីកពី300ទៅជាង692គីឡូម៉ែត្រក្រឡាមានប្រជាជនរស់នៅនិងស្នាក់នៅបម្រើការងារប្រមាណ3លាននាក់ទន្ទឹមនឹងនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានតម្រង់ទិសនៃការអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធរូបវន្តក្នុងរាជធានីភ្នំពេញឲ្យយកចិត្តទុកដាក់ដោះស្រាយការកកស្ទះបីយ៉ាងនោះគឺទី1ការកកស្ទះចរាចរណ៍ទី2ការកកស្ទះលូប្រឡាយនិងទី3ការកកស្ទះសំរាមព្រោះថាជាកត្តាសត្យានុម័តសេដ្ឋកិច្ចជាតិកើនឡើងទីក្រុងកាន់តែរីកប្រជាជនកាន់តែច្រើនសម្ភារៈប្រើប្រាស់កាន់តែសម្បូរបែបដូច្នេះការផ្គត់ផ្គង់សេវាតម្រូវការនិងសេវាសំណុំពរជូនប្រជាពលរដ្ឋក៏ត្រូវមានការកើនឡើងដោយជាមិនរួចឯកឧត្តមខួងស្រេងបន្តថានេះហើយគឺជាកម្ពុជាពិតដែលនៅក្នុងពេលអតីតកាលកម្ពុជាគ្មានឡើយតម្រូវការស្ថានីយ៍ប្រព្រឹត្តកម្មប្រភេទនេះព្រោះប្រជាជនមានជីវភាពខ្វះខាតគ្មានអាហារបរិភោគគ្រប់គ្រាន់និងគ្មានឡើយស្តង់ដារការរស់នៅប៉ុន្តែក្នុងសម័យតេជោជីវភាពរស់នៅរបស់ប្រជាជនកាន់តែមានភាពល្អប្រសើរនិងមានអាហារបរិភោគគ្រប់គ្រាន់ដូច្នេះស្តង់ដារនៃការរស់នៅក្នុងទីក្រុងក៏ត្រូវតែលើកកម្ពស់ឲ្យកាន់តែប្រសើរឡើងជាលំដាប់ផងដែរលោកជាបេយេបានលើកឡើងផងដែរថាការរៀបចំអាងប្រព្រឹត្តកម្មសំណល់ភពបង្គន់នេះជាគោលនយោបាយមួយធ្វើឲ្យប្រសើរឡើងនៃការរស់នៅរបស់ប្រជាពលរដ្ឋនៅភ្នំពេញប្រកបដោយសុខុមាលភាពនិងដោះស្រាយបម្រែបម្រួលអាកាសធាតុសំណល់ភពបង្គន់នេះនឹងប្រែក្លាយទៅជាជីសម្រាប់ប្រជាពលរដ្ឋធ្វើកសិកម្មហើយវានឹងផ្ដល់ការងារស្រួលដល់ក្រុមហ៊ុនតូចតាចមានការងារធ្វើផងដែរ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកមកចុះឈ្មោះនៅសាលារៀន TNM TV សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ